មានអ្នកសិក្សាច្រឡំនឹងមិនធានច្បាស់ជាច្រើនតើតោងទៅនឹងគុណនាមណា adjective ដែលបញ្ចប់ដោយ ng ឬក៏បញ្ចប់ដោយ ed តើវាលក្ខណៈខុសគ្នាបែបណានៅក្នុងវេយ្យាករណ៍ភាសាអង់គ្លេសអញ្ចឹងក្នុងវីដេអូនេះយើងនឹងធ្វើស្វែងយល់លម្អិតដើម្បីពន្យល់ការច្បាស់នឹងជាវិញការផ្អន់ច្រឡំបន្តទៀតខ្ញុំសុំបើពួកគេចောက်តិចបងមុននឹងចូលអត្ថបទខ្ញុំដឹងពីការ promotion ជា6ពួកគេចាប់សិក្សា មានការបញ្ចោះតម្លៃនឹងការហ្វ្រីសុភើក្នុងនោះមានក 𝐞 ចប់ beginner ទី2ក 𝐞 ចប់ grammar ទី3ក 𝐞 ចប់ general english ទី4ក 𝐞 ចប់ vocabulary and reading ទី5ក 𝐞 ចប់ writing skill និងទី6ក 𝐞 ចប់16វិជ្ជាសិក្សាដោយវ៉ាន់ឃើញក 𝐞 ចប់មួយៗមានការបញ្ចោះតម្លៃបូកនឹងការប្រោទជូនសុភើដែលឥតគិតឥតថ្លៃបងចាប់អរំក 𝐞 ចប់មួយណាអាចធាក់តូចឈ្មោះចូលសិក្សាបន្ថែមៗឬក៏មើលពុមមានលម្អិតបន្ថែមនៅក្នុង caption ឬ description video នេះ ត uh, yeah! <laughs> <Okay. cười> ោះយើងចូលទៅមេរៀនរបស់យើងគេថាយើងដឹងឯងក្នុងភាសាអង់គ្លេសមានគុណនាមជាច្រើនគឺបញ្ចប់តែ -ing និង -ed ណាមាន a -ing និង -ed ប៉ុន្តែហាក់មិនទាន់យល់ច្បាស់ទេទៅលើការប្រើប្រាស់នឹងភាពខុសគ្នាឥឡូវខ្ញុំឲ្យប ოვნ move to home មួយគេថា Jane has been doing the same job for a long time every day she does exactly the same thing again and again she does not enjoy job any more and would like to do something different jeans job is boring ណាគឺតែជិនធ្វើការតដាតដានោះណាធ្វើការតែមួយតដាតដានោះគឺយូរឆ្នាំហើយហើយការងារនឹងគាត់ធ្វើរងថ្ងៃតែម្ដងគេថាគាត់អត់រីករាយនឹងការងាររបស់គាត់ទេហើយគាត់នេះចង់ផ្លាស់ប្ដូរការងារទៅធ្វើអីផ្សេងអញ្ចឹងទៅអញ្ចឹងយើងអាចនិយាយថា jeans job ការងាររបស់ jeans is boring ណាគឺ គួរឲ្យធុញធុញទ្រាន់អញ្ចឹងគណនាមហេតុអីក៏យើងប្រាប់បอร์ดគឺបង្ហាញថាការងារនឹងវាបង្កើតការធុញទ្រាន់ and then, Still, Jane is bored with her job ហើយ Jane មានអារម្មណ៍ធុញណា bored គេស្អប់តែสมតគណនាមនេះ ED ណាคือ Jane is bored មានន័យ Jane មានអារម្មណ៍ធុញទ្រាន់ដោយសារការងារនេះ is boring អញ្ច <res> ឹង okay, ហើយຖືឲ hey ្យ Jane bore ណាដ right ោយ <spackular> ស ouais ារការ right ងារ <s> ធ <controversial> <chabitude> ្វើឲ្យ no. នាងធុញទ្រាន់ឥឡូវនេះគឺនាងគឺធុញធុញទ្រាន់ហើយតែនឹងការងារមួយនោះអញ្ចឹងគឺកຸນណានីមគឺអាចមួយអានជាមួយ ED អញ្ចឹងគឺយើងយកបានខ្លះខ្លះមកឲ្យនេះត្រង់ត្រង់នេះយើងនិយាយថា somebody is bored ឬក៏ get bored it something is boring ឃើញទេយើងនិយាយថានរណាម្នាក់ bore ខ្លួនយើង bore ឬក៏ណាមអ្នក bore មានអារម្មណ៍ធុញទ្រាន់ប្រសិនបើរបស់អ្វីមួយគឺ boring If something is boring ប្រសិនរបស់អ្វីមួយវាធុញទ្រាន់វិញ you get bored អ្នកនឹងធុញឬក៏មានអារម្មណ៍ធុញនៅក្នុងរបស់នឹងឬក៏វត្ថុមួយមួយនឹងដោយនេះយើងអាចទីបានថាការប្រកបគុណនាម ed ណាដែលបញ្ចប់ ed ពិចារណាមកខាងពីអារម្មណ៍ កាត់ឡើងផ្ទាល់ខ្លួនរបស់នរណាម្នាក់ណាឬក៏នរណាម្នាក់មានអារម្មណ៍មួយនឹងកាត់ឡើងដល់ខ្លួនឯងនៅក្នុងខ្លួនប៉ុន្តែបើសិនជាគុណនាមដែលបញ្ចប់ដោយ -ing គឺសំដៅថាគុណនាមហ្នឹងណាគឺវាបង្កើតអារម្មណ៍មួយនឹងណាបង្កើតអារម្មណ៍មួយនឹងឡើងអញ្ចឹងគុណនាម -ed គឺអារម្មណ៍ផ្ទាល់ខ្លួនរបស់បុគ្គលដែលមានចំពោះអ្វីមួយ ប៉ុន្តែបើគុណនាម bored មានន័យថាគុណនាមនឹងជាអ្នកបង្កើតអារម្មណ៍នឹងជាអ្នកបង្កើតណាជាអ្នកបង្កើតវិញម្ដងយកឧទាហរណ៍ Jane is bored because her job is boring ឃើញទេ Jane bore គឺគាត់មានអារម្មណ៍ធុញហ្មងដោយសារតែការងាររបស់គាត់ធុញទ្រាន់គួរឲ្យធុញទ្រាន់គាត់ធុញទ្រាន់ខ្លួនឯងជាអារម្មណ៍ផ្ទាល់ខ្លួនរបស់គាត់ bored ID ប៉ុន្តែការងាររបស់គាត់ boring មានតែការងារនឹងធ្វើឲ្យគាត់មានអារម្មណ៍ boring គ no ឺធ្វើឲ្យគាត់មានអារម្មណ៍ថាធុញឬក៏ Jane's job is boring so Jane is bored ហ្នឹងអាចដាក់អញ្ចឹងក៏បានដែរគឺការងាររបស់ Jane គួរឲ្យធុញដូច្នេះហើយ Jane មានអារម្មណ៍ធុញទ្រាំអញ្ចឹងយើងមិនបានដឹងខ្លះហើយថាគុណនាម eerie គឺអារម្មណ៍នៅណាម្នាក់ណាដែលកើតឡើងដល់ខ្លួនឯងប៉ុន្តែបើសិនជាគុណនាម agee គឺអារម្មណ៍បង្កើតបង្កើតអារម្មណ៍របស់អ្វីមួយបង្កើតឲ្យមានអារម្មណ៍មួយនឹង យើងមើលកោតថាបន្ថែមមកណាទៅលើការ e បន្ថែម ed និង ig លើ adjective i bore is my job អញ្ចឹង i bore គេមានណាយើងខ្លួនយើងខ្ញុំនេះធុញខ្ញុំធុញខ្ញុំមានអារម្មណ៍អលជាមួយការងារនឹងខ្ញុំធុញនឹងការងារនឹងអត់ចង់ធ្វើវាទេឬក៏យើងនិយាយថា i'm not interested in my job anymore យើងប្រើកូននាម ed interested មានឡាខ្ញុំមិនចាប់អារម្មណ៍នឹងការងារនឹងទៀតទេ គុណនាម ED នេះគឺបញ្ជាក់ថាយើងខ្លួនយើងមានអារម្មណ៍ណាឬក៏ can i get i get very tired doing my job ខ្ញ so ុំអស់កម្លាំងនឿយហត់ខ្លាំងណាអញ្ចឹងខ្ញុំខ្លួនខ្ញុំជ kne បង្កើតមានអារម្មណ៍មួយហ្នឹងអញ្ចឹងគឺយើងប្រើគុណនាម ED ឬក៏ am not satisfied អញ្ចឹងឬក៏ am depressed អីជដែរអញ្ចឹងគុណនាមដែលមាន ED គឺជាការកើតអារម្មណ៍នៅខ្លួនឯង យើងមានអារម្មណ៍ខ្លួនខ្លួនយើងអញ្ចឹងយើងមើលអាគុណនីប IG នេះឧទាហរណ៍ Chinese politics is interesting ឃើញនាងគាត់ថានយោបាយគឺគួរចាប់អារម្មណ៍ស្អីគេគួរចាប់អារម្មណ៍នយោបាយនយោបាយជាអ្នកបង្កាត់ឲ្យមានការចាប់អារម្មណ៍ណាអញ្ចឹងគេប្រ ين តអត់អាចនិយាយថា politics is interesting ទេឬក៏ do you know did you bit any more interesting តែនេះបានជួយអាណាម្នាក់ដែលគួរចាប់អារម្មណ៍ទេ គឺនរណាម្នាក់នឹងចេញបកកាតចំណាប់អារម្មណ៍នៅក្នុងការជប់ជប់លៀងអត់អាចប្រើ interesting ទេដូចគ្នានិង surprising ដែរ it was surprised that he passed the exam which he was afraid អញ្ចឹងអ្វីជាគួរកាក់ភ្ញាក់បាល់ការដែលប្រឡងជាប់នេះគឺបង្កើតអារម្មណ៍ភ្ញាក់បាល់ surprising disappointing the movie was disappointing មានថា movie នេះបង្កើតអារម្មណ៍ខកចិត្ត ណាស់មិនយឿងខកចិត្តទេគឺអាមូវីនេះវាធ្វើឲ្យយើងខកខកចិត្តវាធ្វើឲ្យយើងកើតអារម្មណ៍មួយមួយនឹងអញ្ចឹងជាសរុបសេចក្តីទៅអត់បាក់យកទេមិនចាំថាគុណនាម ED គឺជាអារម្មណ៍ផ្ទាល់ខ្លួនយើងមានយ៉ាងម៉េចយើងមានអារម្មណ៍បែបណាណាស់គឺយើងប្រើគុណនាម ED ទៅប៉ុន្តែបើយើងចង់ឲ្យអ្វីមួយនៅណាបង្កើតអារម្មណ៍មួយនឹងផ្សេងវិញណាគឺយើងប្រើ ING អញ្ចឹងគុណនាម ING គឺជាគុណនាមដែលបង្កើតអារម្មណ៍ បានបង្កើតអារម្មណ៍មួយនឹងកាត់ឡើងបងប្អូនក៏អាចចូលមកអានអាទិបតពេញលេងនៅលើកាតពួរ kimru.ai/learning.com បានណាចូលមកសញ្ញាត្រីបីខាងលើខាង Stamp ជួយកន្លែងមានរៀនឬកន្លែង Sense ណាហើយជឿរើស Grammar និងកម្រិតចង់សិក្សាចង់សិក្សាជិះមានរៀនវគ្គសិក្សាបឋមជួយកន្លែងវគ្គសិក្សាឬក៏ Courses បច្ចុប្បន្នយើងមាន16វគ្គពោលអាចសិក្សាមួយវគ្គមួយវគ្គក៏បានឬក៏ដូចខ្ញុំជម្រាបខាងដើមមានការ version ជា6កចប់សិក្សាមានកចប់ Beginner កចប់ Grammar កចប់ចរចា English កិច្ចអប់រំ vocabulary reading កិច្ចអប់រំ reading skills និងកិច្ចអប់រំ16វគ្គសិក្សាសិក្សាបានគ្រប់វគ្គនៅលោកគ្រូបង្រៀនរបស់យើងកិច្ចអប់រំមួយមួយសតើមានការប្រជុំសំឡៃបូកជាមួយនឹងការប្រជុំសិភៅបើមិនចំនួនរៀនមួយវគ្គមួយវគ្គយល់លែកអត់មានការប្រជុំជាសិភៅទេណាបងប្អូនអញ្ចឹងមិនចេញបានការប្រជុំសំឡៃនឹងសិភៅអញមើលពួកមានលំដាប់បន្ថែមបងៗចាប់អរំវគ្គណាអញ្ចឹងអាចតកតងហើយចុះឈ្មោះចូលសិក្សាខាងយើងភ្ជាប់វគ្គនឹងផ្នែកសិភៅជូនអរគុណជម្រាបលា